នៅក្នុងធុងនេះដែរក៏ល្អដែរបងប្អូនបាទហើយប៉ុណ្ប៉ុណ្ណាណៃហើយថតថតល្អធំធំបាទបងប្អូនបាទហើយរបៀបចិញ្ចឹមរយៈពេល15ថ្ងៃយើងបានផលហើយណាបងប្អូនបាទហើយក្នុងមួយធុងមួយធុងអន់បំផុតក៏មាន7ខាំទៅ8ខាំដែរអាស្រ័យទៅលើយើងធ្វើតិចឬមួយធ្វើច្រើនទេបើសិនជាយើងធ្វើច្រើននៅក្នុងមួយធុងវាអាចបានទៅ1គីឡូណាបងប្អូនអាស្រ័យយើងទៅដាក់មេតិចឬមេច្រើនទេបងប្អូនបាទហើយអាការលាយចំណីរបស់យើងនឹងអត់មានច្រើនទេបងប្អូនបាទមានតែស្កៃដូងមានកន្ទុកអីចឹងណាបងប្អូនបាទហើយបើសិនជាបងប្អូនចំណាប់អារម្មណ៍ហើយបងប្អូនជួយចុចគេហៅថា Subscribe ម្នាក់មួយទៅបងប្អូនបាទហើយចុចរូបបណ្ដឹងផងបងប្អូនណាហើយរួច share ម្នាក់មួយមកដើម្បីបានទទួលវីដេអូថ្មីថ្មីរាល់ពេលដែលបងប្អូនឬមួយខ្ញុំហ្នឹងណាបានផុសជាវីដេអូថ្មីថ្មីបងប្អូនបានមើលមុនគេរហូតចឹងណាបងប្អូនជួយចុច